បាទជំនួបវិលជុំសំសំបន្ទុបាទលើកទី2បាទរបស់អ្នកទាំងពីរហើយបងប្អូនទស្សនិកជនបាទបាននឹងកំពុងតាមដានទស្សនាតាមរយៈនៃការផ្សាយផ្ទាល់បាទតាមបាទកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទក៏ដូចជាបងប្អូនពុកម៉ែមេមីនៅកំពុងតាមដានស្ដាប់តាមរលកវិទ្យុអាស៊ីអាគ្នេយ៍បាទមួយដៃថែមមួយជើងលេងលេងបាទ FM 100 6 MHz ហើយជាពិសេសបាទពុកម៉ែបងប្អូនដែលកំពុងតែបាទមកអង្គុយបាទនៅទីសង្វៀនបាទគេហៅថាផាសុខភាពនៃសេដ្ឋកិច្ចរបស់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍ហ្នឹងយ៉ាងតិចចិត្តតិចកាយសុបាយនៅក្នុងអារម្មណ៍ប៉ុន្តែបងប្អូនមួយចំនួនដែលគាត់អញ្ជើញមកក្រោយហ្នឹងគេថាមិនសូវជាសុបាយអារម្មណ៍ប៉ុន្មានដែរទេតាបាទគាត់ពិបាកក្នុងការឈរកាលណាដល់មកក្រោយគេបាទកន្លែងរៀងចង្អៀតបន្តិច បាទក្រោយពីបាទការប្រកួតបាទគូប្រដាល់លក្ខណៈរដូវខ្សែក្បាត់វល់ជុំសន្សំបន្ទុះនេះបានបញ្ចប់ហើយនឹងការប្រគំតន្ត្រីបាទមកបត់អីទៀតចឹងទៅបាទធ្វើការចាប់ឆ្នោតប្រដាល់សំណាងបាទជូនដល់បងប្អូនអ្នកប្រើប្រាស់ក៏ដូចជាលោកគ្រូចៃចាយអូយមួយជើងនេះបាទប៉ះដើមទ្រូងផងបុកមកចង្ការកើមបាទឥឡូវនេះប្រាស់ងើបយ៉ាងសង្ហាចាំមើលមើលអាញាកណ្ដាលចេះទៅរាប់បាទចត្រាកំពុងតែលូនដើម្បីសម្រួលបាទចង្វាក់បេះដូងរបស់ខ្លួនឲ្យដើរប
ហើយឆ្វេងបណ្ដៃទៀតណាអូមកសន្ទុះបានបាទទុនលោងយកតែម្ដងបាទឃើញថាប្រះខ្លួនបាទគេនៅលើតាពីងើបទាំងលំបាឥឡូវនេះកំពុងនឹងព្យាយាមងើបស្មានណាជុំចត្រាបាទប្រាំពីរបីបាទវក់ទៀតអត់ព្រមចុះចាញ់ទេបាទជាមួយនៅណាបានជាមួយនឹងជុំចត្រាឥឡូវនេះបាទគេឃើញហើយបាទកែងកែងអូយលេចតាក់ទេទៅទៅមកតែដួលក្រាំងអាយ៉ាក៏ដល់បិឈប់ការប្រកួតតែម្ដង បាទមើលទៅបាទក៏ធ្ងន់បាទយើងមើលបាទទាត់ចូលបាទគូលក្លៀកមួយហើយក៏សងមួយជើងទៅវិញទៅសោបជើងធាក់រោជើងហើយមួយជើងក្តាលមុខលោកព្រះហើយ